បាទសួស្តីបងប្អូនទាំងអស់គ្នានេះឥឡូវកំពុងដើររោត្រីនឹងមានអត់ទេបួយបានបួយអត់បានមួយទៀតអើយเต็มตัวย้ำเต็มตัวHello.
របស់គេជួយខាត់ទៅទី